ប្រចាំនៅក្នុងព្រឹត្តិកម្មហងមាសសូមកំណត់ជឿជាមួយនឹងព្រឹត្តិកម្មបច្ចម្រៀងដែលមានលក់នៅក្នុងព្រឹត្តិកម្មហងមាសចា៎ហើយក៏ដូចជាអរគុណដល់បងប្អូននិងមិត្តមិត្តយុវវ័យទាំងអស់ដែលបានចូលរួមទស្សនាការប្រគំតន្ត្រីនៅក្នុងពេលនេះជាពិសេសចា៎សូមជូនពរឲ្យបងប្អូនសិតតែមានភាពសាសនានៅគ្នាឡើងតាមទៀតរត់តែផ្ដល់នូវភាពស្រឡាញ់គ្នាជាបន្តទៅទៀតសូមអរគុណ